្លុំតែជាមនុស្សទីទីមិនត្រូវជាអ្វីនឹងគ្នាតែជានិស័យឬជាកម្មពៀរត្រូវក្រុមគ្រាព្រោះស្នេហ៍បងមានគេច្រើននៅចិត្តខ្លួនគេច្រើនណែនយើងម្ដងម្ដងចង់ចូលមកដាក់ចំណងឲ្យក្ដីស្នេហ៍អូននឹងបងសើបសុំពីអ្នកបានហើយពីអ្នកបានហើយមិនបាច់មានគេឡើយមកជួយស្រឡាញ់បងពីអ្នកថ្ងៃនេះតរៀងរហូតដាំអោយច្បាំងបងជារបងអូតែម្នាក់គាត់ត្រឹមតែជាមនុស្សទីទីមិនដែលគិតថានឹងស្រឡាញ់គ្នាបងថាជានិស័យមិនមែនជាកម្មពៀរមិនក៏អូននៅខ្វល់ខ្វល់ចង់ឲ្យរូបគេនៅតែជាគេមិនអាយទេចូលមកជុំនោះអូនគេមានសិទ្ធនឹងច្រើនណាស់តែសំខាន់លើខ្លួនយើងបើសិនបងយល់ព្រមពីអ្នកបានហើយពីអ្នកបានហើយមិនបាច់មានគេឡើយមកជួយស្រឡាញ់បងពីអ្នកថ្ងៃនេះតរៀងរហូតស្ដាំឲ្យច្បាស់បងជារបងអូនតែម្នាក់គាត់ចង់ឲ្យថ្ងៃក្រោយដូចថ្ងៃនេះចង់ឲ្យមានយើងនៅទីនេះអូនពីក្រអប់សាំងមិនរីធំរាំងសោស្នាយមិនឲ្យសើបសូនបើមានបងត្រូវតែមានអូនព្រមដូចជាទឹកនិងក្បូនសន្យានឹងគ្នាបានទេមិនបាច់មានគេឡើយមកជួយស្រឡាញ់បងពី